smart hay mà. Đó nào vâng. Ba vào. Smart hook mà. โอเคแล้วสภาคมจะថ្មីบ่ามาคันชาแนลบาเตนมิสเตอร์บนาบ่าแล้วយើងចាប់ដើមគួរទេបាទព្រោះតែពីការកម្ដៅសំដងរបស់យើងដប់នាទីបាទឥឡូវគូនេះគឺគីឡូ3ស្មើគូលំដាប់ស៊ីមរីបាទអស់ហើយបាទធំណាស់លំដាប់ស៊ីមរីបាទ3ស្មើបាទធំធំណាស់បាទដល់ខាង3នេះមានស្មាត់ពេជ្របាទមេហើយនឹងស្មាត់អ៊ុកបាទនេះស្មាត់អ៊ុកខោខៀវកំមុខនេះបាទគឺលំដាប់ស៊ីមរីបហើយបាទស្មាត់អ៊ុកនេះបាទសុវណ្ណនីតអីមកក៏ជួបគាត់ដែរសុវណ្ណន
ណៈបាទធំធំដូចគ្នាបាទគោបានកំពូលវៃបាទឆ្មាត់ហេងនឹងសុវិពិឃាតឆ្មាត់ហេងបាទឥឡូវយើងចាប់ផ្ដើមលេងបងប្អូននេះបាទសុវិចញ្ញាទៅឲ្យឆ្មាត់ហេងម៉ាម៉ាត់សាយខ្សែត្រង់ល្អមែនទែនបាទបងឆ្មាត់អ៊ុមួយចេញគិនឃ្លាបាទល្អណាស់បាទលេចស្មានគាត់វៃបាទអញ្ចឹងលេចមកគ្រប់នេះលេចបាទឥឡូវយើងចាំមើលសុវិពិឃាតបាទវិញពីគិតហេងមកហេងស៊ីមរៀបអ่ะផ្ទះមួយចំស្មាត់អ៊ូមេក្តោបក្តោបឲ្យស្មាត់អ៊ូផ្ទះមួយចំបាំងកោបាហើយបាទជញ្ជាំងពហិបាទបាំងនេះបាទឥឡូវបន្ទុក10ហើយបាទ10ហើយបាទអស់មែនទេមកគ្រប់នេះបាទជាប់បាំងបាទខ្ញុំ3ក្រុមទៀតតែតែកណោ3មក3លើមកទៀតបាទស្មាត់ហេងផ្ទះមួយទៀតខ្សែត្រង់តែចេញក្រៅបាទល្អណាស់ចេញបន្តិចបាទនឹងទៅធ្វើបានល្អបាទស្វីហុយប៉ុណ្ណឹងគឺល្អបាទលេងទស្សនាជាបន្តបាទស្មាត់ពេចម្ដងបាទតែថៃទៅមូលមូលចំស្មាត់ហេងបាត់ណាមកអូកណ្ដៃចាំមកនេះចូលទ្រកិច្ចតន់បាទងួនណាកូបាមិនលេងបាទវិញជុំមុខជួយឲ្យដឹងស្លាប់ហើយបាទធ្ងន់ធ្ងន់ណាស់បាទគាត់ហើយលេងទស្សនាជាបន្តបាទលទ្ធផលគឺ1-0បាទខាងឆ្មាត់ហេងមួយបាទឥឡូវសុវិពិឃាតហេងបាទបាទជាមួយនឹងបាំងយាកកូបាបាទចំហើយអូសុវិពិឃាតមិនបាទមកណាស់មកស្វីនេះបាទអូហូពិតជាមិនធម្មតាមែនស្មាត់ហេងបាទឥឡូវ2-0ហើយបាទ2-0ណាបាទចាំមើលជាបន្តបាទគាត់ធ្វើបានអអទៀតទេបាទចាំមើលទស្សនាជាបន្តបាទកោបាននឹងកំពូលបាំងណាជួបជាមួយនឹងដៃគូគាត់ស្វីពិឃាតភ្នែកស្មាត់ពេចចាប់បោះឲ្យស្មាត់អ៊ុកស្មាត់អ៊ុកទៀតពីលើបាំងមកល្អណាស់បាទទើបទៅពីលើបាទតើបើគៀនគៀននេះបាំងគាត់ធំហ៎ចោះអត់ចេញទេលើទស្សនាជាបន្តបាទស្វីឆ្មាត់ពេជ្របងបាទឆ្មាត់ពេជ្រនេះគឺស្វីមិនធម្មតាទេបាទគេមិនងាយបើកស្វីគាត់ទេបាទមិនងាយបើកស្វីទេបាទតែពេលបើកគឺស៊ីហើយបាទឥឡូវបន្ទុក1បាទ1ទល់នឹង2បាទឆ្មាត់ពេជ្រគឺល្អដែរស្វីគាត់បាទពេលដែលលេងភាគច្រើនគឺគេបើកស្វីគាត់ពេលឥឡូវបើកស្វីគាត់គឺល្អមែននៅតែល្អដូចដើមតើយើបាទមកពេជ្រតែមួយទៀតខ្សែត្រង់អូខេមករៀងចាប់ស្អាតឡងឡងកូបាអត់ឆ្លងទេបាទពីស្មាបាទឆ្មាត់អ៊ុចាប់ខ្សែត្រង់ជាប់បាទបីខ្សែត្រង់ចាប់ខ្សែត្រង់ជាប់បាទស្មាបាទស្មាហើយបាទមកពេជ្រលោតទៅមួយទៀតទៀតបបខ្សែត្រង់ស៊ីទៀតបាទអស់ណាស់បាទសុវិគាត់បងធម្មតាមែនមកឥឡូវទស្សនាជាមួយគាត់បើស៊ីមកគ្រប់បងទី1ទី2ទី3ទី4ទី5
110 quân mà. Thế em mới giết, ọt xì tê. Chết mới giết, chết thuật camera mà chứ. Trời. Ủa, từ nào đúng đấy. Mẹ, ai dùng tụi cái này mà, tụi lô lô nào rút bắt nó mồm mà. Em chỉ biết dùng tụi lòng luôn à. Tôi sẽ nói chuyện bằng tao à, pi smart đồ, smart hê, thế à môi tiết. Chá. Quang ơi bà. Vì cái kia bà nhóm cách này lắm à. Không cách này. Ăn cứ nói rô rô à. Con là phục vân vậy. Tôi tiết đây bà. Bây tôi là pi bà. Mặt hê à. Thế à môi tiết. Cho mặt bây chặt sát. Thôi nào bà. Mặt úc. Chọn mọi món ăn bay tư vật chọn từ bôi luôn mặt mặt lấy từ nào chị còn to đi bà đi chơi mặt bách bà ừ đây bà bò kia sra sra khơi khơi ớt gì đây hãy mà lịch lê hai ba mình anh bật cái ban thế đánh lợi chi ạ bà mới khơi chứ ban nào bà lê lợi chi ẩn tích bà bấy sao mà bà bốn này cho bốn này cho lòng bốn tuần lượng bấy bà ô lịch mới xì gì một cướp à thế mùi tiết sai trăng xì một cướp tiết ô mình tên bà quăng ngay pram bà pram tuần lượng bấy bà cũng bị nó tên là o vào smart pay nhưng mà o mình tên mà là tàu đi đây bà chọc là đam người đọp hết được nào bà xây cái mau với tranh cao tiết ọt đầy trên mặt ưu tê bà vì cái bà lại bà lượt đầy của vi ọt đầy tê bà quần tốc ơi bà chặt vì mô bị vong cháo mô bị vong cháo mô chạy sao này อัปปาเมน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 อัป
ង4ហ្នឹងបាទ4ទល់នឹង6បាទពូនេះពឹងលើតាស្វីទេបាទតាស្វីអត់ស៊ីចប់ហើយបាទព្រោះតាលើកមកបានគឺម៉ាត់ដូចគ្នាបាទម៉ាត់ខ្សែដូចគ្នាបាទអត់មានទុកទេបាទទីម៉ាត់អ៊ូចាក់ស្អាតមានក្តោបក្តោបទៅលើទៀះមួយខ្សែត្រង់ស្រាលស្រាលបាទស៊ីហើយមិនមានណាយស្វីទេបាទលោតចេញចកេះចេញអីនោះបាទប្រាំមួយទល់នឹងបួនបាត់ពេជ្រទេគេប្លេនតិចទៀតបាទមកបាត់ឆ្មាត់ហេងម្ដងបាទលោតមួយទេចេញក្រៅបាទគាត់ប្លេងចោលហើយបាទអត់ទៀតបាទនៅក្រៅក្តិញលុយដេញដល់ហើយបាទទេមួយទៀតចំកូបាអត់លៀនទេណាក់ចាប់បានវត្តបាត់ហិញតែត្រង់អត់ល្អណាស់បាទម៉ាត់ចូលធ្ងន់ណាស់បាទល្អដូចគ្នាបាទល្អទៅល្អមកបាទមានសវិសទេនេះកាត់សេចក្តីបាទសវិសទេបាទតាសវិសមិនទីទេជាប់ហើយនេះកាត់សេចក្តីទេសវិសល្អដូចគ្នាមួយខ្លាំងមួយតិចនិចបាទមកហេងមួយកំពូកលាំងអត់ពីខៀតសវិសត្រាត្រាមេជួយទៅនេះអត់ទាន់ទេមេឈោឆ្ងាយណាស់បាទព
ង5ហើយបាទ5ទៅនឹង6បាទចាប់ស្វីឆ្មាត់ហីអត់បាននេះបាទគាត់ធ្ងន់ដែរបាទគេលោកទស្សនាជីវបន្តបាទឆ្មាត់ហេងទេមួយឆ្មាត់ពេជ្រដកអត់ស្អាតទេអូចេញទៅក្រៅទៀតតិចប្លេបាទស្មើបាទឆ្មាត់ហេង3ស៊ីស្វី2គ្រាប់ជាប់គ្នាមកទៀតបាទឆ្មាត់ហេងដដែលបាទទៀតមួយទៀតខ្សែត្រង់មកបែកកែមេកែបញ្ចូលចាញ់ទៀតបាទពង7ហើយបាទឆ្មាត់ហេងធ្វើបានល្អណាស់មកអាយុឡើងនិយាយថាស្រាលស្រាលធ្វើបានល្អមែនទេមកឆ្មាត់ហេង7ហើយអាយុលោកទៅចាប់អត់លំមកទៀតបាទខ្សែត្រង់ទៀតដកស្អាតជាប់បាំងកូបាមួយការពារបានមកវិញមកគ្រាប់ទៀតចំបាំងទៀតបាទតែចេញក្រៅអូណាបងប្រាស់គាត់អញ្ចឹងពហីបាទទៅស្មាត់ពេចម្ដងបាទតែមួយទៀតឈូតកោអូយប៉ាត់ប្លេបន្តិចបាទនេះទីបាទបើសាដល់ស៊ីបាទមកទៀតបាទឆ្មាត់ហេងទៀតមួយទៀតចាញ់ទៀតបាទតែមួយទៀតតាក់ទៀតមិនបិចអា3បាល់ជាប់គ្នាបាទតសវិញ3បាល់ជាប់គ្នាបាទចំបាំងទៀតប្លេកូបាយបាំងអាយ៉ាស្មាត់ពេញមកតែមួយទៀតប្លោះដាល់ប្លោះបាំងមេបាទប្លោះបាំងប្លោះបាំងស្មាត់អ៊ុកតែមេកិច្ចឲ្យហ៊ានទៅទេបាទកិច្ចឲ្យបាទចាប់ពីធូរបាំងជិតឈឹងអូបាទបាំងអើយប៉ែលស្វីទៀតបាទស្វីស្មាត់ហេងនេះល្អមកស្វីពិឃាននេះបាទធម្មតាមែនបាទនេះស្មាត់ហេងបាទលើពំ8បាទហើយយើងដូលីមួយសិនបាទដូលីមួយសិនបាទយើងដូតារាងមួយសិនណាលទ្ធផលគឺ8ទល់នឹង6បាទគេលើទស្សនាជាបន្តបាទបន្តពីការដូលីហ្នឹងបាទវាចេញពីការឆ្មាត់ហេងទៅបាទផ្ទះមួយចំមាត់ពេជ្រមេក្តោបក្តោបទៅលើគោបាវអូលេគោបាវលេពីគឺបីគ្រប់ជប់យកគ្នាបាទទស្សនាជាបន្តឆ្មាត់ពេជ្របាទផ្ទះមួយគូបាចាប់ស្អាតឆ្មាត់ហេងមកសើត្រង់ធន់មកបាទឆ្មាត់ហេងនេះបាទល្អទាំងស្វីល្អទាំងវៃបាទធម្មតាមកគ្រប់មិញបាទឥឡូវ8 10 8ទៅនឹង6បាទWait, look!
đó có bà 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 thúc cất chạy chôn tụi vinh thì vây vinh mà bài ba lắm mà ออดชนีទៀតបាទออดชนีទៀតបាទប៉ាលីនអត់ជិះស្មាត់ណាក់ទេបាទស្មាត់ណាក់ដៃ២ស្មាត់អ៊ូដៃ១បាទម្នាក់ម្ដងទេបាទម្នាក់ម្ដងទេបាទទៅទៀតទេបាទទៀងមួយទៀតអូជួយស្នោការពារបានវិញបាទ cho ông băng đi smart thấy vô băng đi bà ơ vậy tôi pray tôi mình anh bà ọt ban puông tiết bà ọt ban puông tiết bà kia là tôi sẽ nói chụp to đi bà thế chú tôi có smart thấy vô ban sát cô ba vậy chụp băng bà bơi bằng bơi là bơi tôi là bơi bằng tiệm lê vào đây mùi tiết mà sát bật mặt bật chạm bàn sát ô bỏ đạch bật mà chùa tường đi bằng đi chừng chặt mặt bách mà chú tụi con bây giờ mặt hình ô cái giờ vào yên rồi vậy thì vào cái bây giờ tôi sẽ nói chuyện to đi vào bố xì ai vào ổn nào mà mặt tôi hay như vào ổn nào vào bông buồn mà buồn pel vào bông buồn pel vào xì mặc lọt đi rồi mà tiếp ba đặt cái ở đây mà đọp rồi bà đọp hai bà đọp từ nâng cầm bơm bà mà chi vậy bay ba bay tung tập ba xí tư duy nữa rộng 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 rộng
អើចំមេអើពងឲ្យបាទបោះទៅចំមេបាទមេឈោចោលទៅបោះចំទៅពង9បាទ9ទល់10បាទចេញក្រៅធ្វើត្រង់អ្វីចូលទៅអូណាម៉ាត់សាយវ៉ាឡោះកណ្ដាលស៊ីហើយបាទស៊ីហើយបាទស្មើ10ហើយបាទស្មើ10ហើយចាប់ស៊ី3ហើយបាទឡើងចាប់3ដូច7ហើយបាទ3ជួយដូច7ហើយបាទឡើងចាប់ទាំង3បាទលេងស្ដាយ7ហើយបាទគូនេះបាទអត់បានទេបាទអឺ3ហើយបាទតើធ្វើអញ្ចឹងអត់បានស៊ីបាទចាប់ស្វី3បាទជឿនខ្សែបាទចេញក្រៅទៀតបាទជឿនខ្សែចេញក្រៅទៀតបាទគេទៅសាញបន្តបាទម៉ាត់អណាបាទមានរៀនស្វេទេបាទកិច្ចកិច្ចបាទបើកបាំងឲ្យលឿនបងជួតបានបងទៅដប់ស្មើដូបងជួបបាំងទៅច្របបងច្របក្នុងបងតែមួយទៀតចេញក្រៅបងខលបាន5វីដេអូទៅ5ថ្ងៃទៅគេលេង12ថ្ងៃថតបាន15វីដេអូអស់លុយមួយបាទមកឲ្យឆ្មាត់ពេជ្រផ្ទះមួយទៀតចំកូបាពីរីហើយបាទ11ហើយបាទ11ទល់នឹង10បាទពីរីបាទឡើងចាប់3ឯណោះអត់ទន់សវីទៀតបាទអត់មានកុកកែទៀតទេបាទកុកនេះអស់ហើយបាទចាប់សវី3នឹងធ្វើមួយទៀតទេបាទអើយ៉ាធូទកំទៀតអត់ស៊ីទេស្អាតវិញបាទបីល្អណាស់បាទបីបាទពងហើយបាទពង12ហើយបាទ12ទៅនឹង10បាទទីបាល់ដាច់ប៉ិតបាទមកហើយបាទមកទៀតបាទនាំមុខពីរគ្រាប់ហើយបាទតែត្រង់ទៀតពងហើយពងហើយពងហើយចំបាំងឆ្នាំណាអត់បានពងទេបាទចំបាំងរូប3ទៅក្រៅបាទពង13គេធ្វើអត់បានបាទស្ដាយដែរបាទគូនេះបាទឥឡូវស្មាត់ហេងបងបាទ
នេះសត្រងចំមាត់អូកចូលស្មោះរណាមួយអត់ប៉ះទេបាទលើគឺថាបាល់ប៉ះតបូលលើគេបើបកែកគ្នាបាទចាំមើលខ្ញុំខ្ញុំចាំមើលគេដោះស្រ័យហ្នឹងបាទអូខេឥឡូវយើងសម្រាប់ចិត្តថាបាល់គឺអត់ប៉ះទេបាទអត់ប៉ះដំបូលទេបាទគឺបានបន្ទុកហើយបាទពង11ទល់នឹង12បាទបានបន្ទុកបាទស្មាត់ហេងផ្ទះមួយទៀតចំស្មាត់អូកបាទអូសៀយបោះល្អណាស់បាទដាក់មិនជីកតែមែនឡើយទៅទៀតបាទចាប់ទី3បាទពីមួយទៀតចេញទៀតបាទចំស្មាត់អូគាត់ស៊ីទេធ្ងន់ណាស់ស្វីគាត់បាទអូចោះចោះឲ្យលើបាទអានោះឲ្យបងល្អណាស់វៃចេញទៀតបាទ13ហើយបាទកូបាវៃបាល់នេះបាទកូបាវៃអត់ស្ដាយបាល់នោះវៃវៃវាចេញយកដែរបាទលពង13បាទ13 11បាទឥឡូវទស្សនាជីវិតបន្តបាទតែមួយទៀតអត់ស៊ីទេណាលឺឆ្លាត់ហេងបែកបាំងបាទល្អណាស់បាទឆ្មាត់ហួរមកឆ្មាត់ហេងបាទបីល្អស្វីក៏ល្អទៀតបាទសំពេចប៉ែលឯមេជួយទួននេះអូខេមេជួយបានអូ14ហើយបាទ14ហើយបាទអូមែនទេបាទអូច្រឡំ14ដូរទេបាទបាល់ដូរទេបាទ14នេះដូរ13 11ដូរបាទបាល់ពងទៅយកបានបាទហើយចាពងហើយអូទៅទៅព្រៃបាទ14ហើយបាទ14ហើយបាទអូបែរស្ដាយបាល់ស្មានហីមកគេឡូវទូកស្នាគ្រប់ចុងក្រោយបាទតើអាចទៅរួចទេបាទស្មានពេជ្របាទ14 11បាទគាត់សេរីមកគ្រប់នេះដាច់ដោយឬយ៉ាងគិតពាពេលហើយទេបាទតែមួយទៀតចំស្មានហីណាក់ចាប់មកបោះមកស្អាតបីល្អណាស់បោះស្មាត់ហេងមកម៉ាត់ចូលម៉ាត់យកបាទធ្ងន់ណាស់បាទមកទៀតហើយបាទអមរអូយ៉ាពងហើយបាទកែបានពងទេអត់ស៊ីទៀតបងពេញល្អមែនណាចំខ្សែបងអូណាអត់បានពងទៀតបងអត់បានពងទៀតបងដាយបាល់បងទស្សនាជាបន្តបង6 point បងអ
ឥឡូវបាទស្មាត់ពេកសញ្ចឹកសញ្ចឹងបាទទូផ្ទះមួយឈូតកោចំកោបាអត់ទីទេស្មាត់ហេងអូណាស់បាទនៅតែខ្លាំងបាទស្មាត់ហេងបាទនៅតែកែបានល្អអ្វីតិចប៉ិតបាទទស្សនាជាបន្តទីជុំស្មាត់ហេងបាទចេញមកអត់ចាប់ចេញបាទអឺបាល់នេះបាល់ហេងទៅបាទហេងគេថាបានសួយគេថាបានអត់ចាប់ចេញបាទលើមកគ្រាប់ទៀតបាទអឺសេចបាត់ហើយបាទសេចហើយបាទដូចខាងឆ្មាត់ពេជ្រឈ្នះបាទដោយលទ្ធផល15ទល់នឹង11បាទសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះបាទអរគុណច្រើនបាទបើពេញចិត្តជួយចុច Subscribe Channel Mr. Bonam របស់បងសូមអរគុណបាទ